記得當時誰路過，秒針忽然停頓過，氣溫濕度曾驟變太多，記憶不停重疊過，你的表情提示過，愛的可能是我。想法太亂，幻覺太多，疑慮很大，直到說不清楚。心算太慢，但仍然算錯。找對人，偏錯過。直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也再知我，像當初。ប្រណាក៏ចង់បានស្រីស្អាតដែរអ្នកមានគឺតែងតែចង់បានស្រីត្រឹមត្រូវមកធ្វើជាប្រពន្ធពាក្យសន្ទនាបងនឹងមិត្តបងនៅបាយយប់មិញខ្ញុំស្ដាប់ឮអស់ហើយអ្នកដែលបងចង់ក្បែរមួយជីវិតមិនមែនខ្ញុំឃើញគាត់រត់ឡើងពីជាន់ខាងក្រៅនិងឃើញប្រុសម្នាក់ពាក់មុខខ្មោចដេញតាមគាត់ខ្ញុំខ្លាចណាស់ជួយខ្ញុំផងវិកតូរីធ្វើយ៉ាងម៉េចទៅលោកជួយប៉ូលីសមកច្រើនហើយពួកយើងក៏ចង់ជួយវិញដែរឥឡូវខ្ញុំមានរឿងតែជួយអញមិនបានចំណាត់ខ្មាំងទំនងជានៅក្បែរសមុទ្រឈឹមនៅកន្លែងកាត់ហេតុបាទធឹបនឹងគំរូ DNA របស់អ្នកមីងគឺត្រូវគ្នាយើងជឿជាក់ថាអ្នកមីងបានស្លាប់មនុស្សស្មានថាគឺសម្លាប់ចំណាត់ខ្មាំងចឹងសោះសពមិនពេញលេញគេរកចិត្តខ្លាំងណាស់ចែពេញថាសាស្ត្រាចារ្យ King គឺខូចចិត្តណាស់អ្វីក៏មិននិយាយដែរអើយកុំថាតែគាត់ខ្ញុំក៏ខូចចិត្តដែររៀបចំឲ្យវ៉ាន់ឆាប់ឡើងទៅស៊ើបអង្កេតខ្ញុំមិនជឿថាចាប់គេមិនបាននោះទេចេះពេញមានរឿងអីអ្នកប្រុសខឹងណាស់គាត់មិនឈ្នះទេគាត់រុញមកហូបអាហារទម្លាក់ចោលធ្វើឲ្យមុតដៃខ្លួនឯងលោកម្ចាស់ក៏មិននៅផ្ទះខ្ញុំទៅរកអីរុំរបួសឲ្យគាត់សិនមិនដែលគឺសាស្ត្រាចារ្យ King ច្រឡោនចឹងទេណារឿងនេះប៉ះពាល់ដល់ផ្លូវចិត្តគាត់ណាស់មិនឡើងទៅលួងគាត់ផងទៅចេះពេញថាលោកមកដៃចាំខ្ញុំជួយរុំរបួសឲ្យខ្ញុំដឹងថាលោកខូចចិត្តខ្ញុំគម្របបញ្ចេញកំហឹងណាស់ព្រោះខ្ញុំដឹងថាវាជារឿងឈួតឡំពេលខឹងខ្លាំងខ្លួនធ្វើអីនឹងមិនដឹងគ្រប់គ្រងអារម្មណ៍មិនបានតែខ្ញុំពិតជាធ្វើមិនបានមែនគ្រប់គ្នាគិតថាខ្ញុំជាមនុស្សឆ្លាតតែអត់ទេខ្ញុំគ្រាន់តែមានអំនួតគិតថារកឃើញទីតាំងហើយអាចរកឃើញម៉ាក់ខ្ញុំបើខ្ញុំរកមិនឃើញគេក៏មិនខឹងហើយសម្រាប់ម៉ាក់ដែរកំចឹងអីនេះមិនមែនជាកំហុសលោកទេខ្ញុំគិតថាខ្លួនឯងឆ្លាតតែខ្ញុំធ្វើឲ្យម៉ាក់ស្លាប់ក៏មិនតើខ្លួនឯងលោកមិនខុសទេម៉ាក់លោកមានបញ្ហាលោកច្បាស់ជាធ្វើគ្រប់យ៉ាងដើម្បីជួយគាត់បើជាខ្ញុំក៏ខ្ញុំធ្វើដូចគ្នាគាត់ថាពេលជួបនិវត្តន៍ពួកគាត់នឹងដើរលេងជុំវិញពិភពលោកខ្ញុំនៅសន្យាបើទំនេរនឹងទៅកំដរពួកគាត់ឥឡូវគ្មានទេលែងមានឱកាសទៀតហើយមិនមែនលោកមិនអាចជួយអ្នកមីងទេលោកអាចជួយគាត់ដោយការចំណាយពេលជាមួយលោកពូមើលថែលោកពូខ្ញុំជឿថាអ្នកមីងមិនចង់ឃើញលោកបន្តខ្លួនឯងចឹងទេគាត់ចង់ឃើញស្លីដែលគិតវិជ្ជមានភាពអត់ធ្មត់និងទំនុកចិត្តដើម្បីអ្នកមីងលោកត្រូវធ្វើខ្លួនឲ្យរឹងមាំពួកខ្ញុំជាប៉ូលីស
នឹងធ្វើគ្រប់យ៉ាងដើម្បីចាប់ចិត្តល្មើឲ្យបានខ្ញុំសន្យានឹងលោក ប៉ូលីសពួកនាងធ្វើការយ៉ាងម៉េចពួកចាប់ចម្រិតសម្លាប់មនុស្សហើយនាងនៅមិនទៅចាប់ខ្លួនគេបែរជាមកអង្គុយនៅទីនេះ មិនរំខានអ្នកទាំងពីរទេ Kingsley លោកកុំបារម្ភអីប៉ាខ្ញុំជាមិត្តល្អនឹងលេខាធិការសន្តិសុខគាត់អាចគៀបពួកគេតែបន្តិចឲ្យពួកគេឆាប់ចាប់ខ្លួនជនល្មើ មិន ស អីទេ Gordon និងក្រុមគេបានជួយខ្ញុំច្រើនណាស់ បើពួកគេជួយបានអ្នកមីងក៏មិនខ្លាចជាបែបនេះដែរ អាឡូ Kingsley ខ្ញុំបានដឹងរឿងម៉ាក់លោកហើយខ្ញុំចូលរួមសោកស្ដាយផង អរគុណលោកកូ គ្រួសារខ្ញុំស្គាល់គ្នានឹងលោកកង អធិស្ឋានខ្ញុំសូមនិយាយទូរស័ព្ទសិនបានទេ មិនអីទេពូកងគាត់ល្អនឹងខ្ញុំណាស់ អាឡូលោកកូ Kingsley ឲ្យខ្ញុំនិយាយនឹងគាត់ទៅឲ្យទូរស័ព្ទខ្ញុំនិយាយទៅខ្ញុំនិយាយជាមួយនឹងគាត់ល្អជាងណាស់ Kingsley អរគុណដែលបារម្ភ Kingsley លោកប៉ា Kingsley មិននេះមានអ្នកយកអីវ៉ាន់មកគឺជាប្រអប់មួយនេះខាងក្នុងសិទ្ធិរបស់ម៉ាក់ឯងជាតិនេះជាកាដូដែលប៉ាឲ្យម៉ាក់ឯងនៅថ្ងៃខួបព្រាមការវិទូរី F L 111 របាយការណ៍សបច្ចេកបញ្ជាក់ថារបស់នៅខាងក្នុងគឺសុទ្ធតែមានកញ្ចៅដៃរបស់អ្នកមីង ជនចាប់ចម្រិតសម្រាប់វិទូរីទៅហើយគេនៅចង់បានអីទៀត នេះច្បាស់ណាស់ថាគឺចង់សម្ញាញឲ្យឃើញតែមើលទៅគេមិនដឹងទេថា Kingsley បានរកឃើញដំរីថ្មីព្រោះតែគេ បានន័យថាស្នាមនៅលើខ្សែនាឡិកាជាថ្វីដៃម៉ាស់ អាប៊ីរកឃើញកំទេចថ្នាំក្រចកនៅលើស្នាមនោះស្នាមដូចគ្នានឹងថ្នាំក្រចកដែលអ្នកមីងធ្លាប់ប្រើខ្ញុំជឿថាឆ្លៀតពេលដែលជនល្មើសភ្លេចខ្លួនគាត់បានធ្វើជាសញ្ញាសម្គាល់ FL 411 FL 411ម៉ាក់ចង់ប្រាប់ពួកយើងថាម៉េច ច្បាស់ជាមានបង្កប់ឲ្យវិញម្យ៉ាង អាចជាស្លាកលេខទេ វាក៏អាចជាលេខផ្លូវបានដែរ FR អាចតំណាងឲ្យ Fanling 411អាចជាលេខបន្ទប់ FL ក៏អាចជាអក្សរកាត់ឈ្មោះអង់គ្លេសនៃជនចាប់ចម្រិតដែរ វាអាចជាលេខសម្គាល់មិនពេញលេញណាមួយឬអាចជាលេខផលិតផលកថាបាន រស់ឲ្យផលដែលអាចទៅរួចហាមើលរំលង Yes sir Yes sir King ពួកជាមិនតំបានរកអីទេហើយចុះខាងនោះ ខ្ញុំខ្ចីកុំព្យូទ័រមេពី Department កុំព្យូទ័រមកវិភាគខ្ញុំសាកគ្រប់វិធីហើយតែរកតម្រុយមិនទាន់បានទេ คลิปនោះពិតមែនដែរទេ វីដេអូនៅក្នុងអ៊ីនធឺណិតពិបាកថាពិតឬមិនពិតណា ខ្ញុំ ខ្ញុំ មិន មិន ដឹង ដឹង ទេ ទេ ខ្ញុំ ខ្ញុំ មិន មិន ដឹង ដឹង ទេ ទេ
តែនេះតកតងនឹងជីវិតមនុស្សខ្ញុំយល់ថាត្រូវតែឆាប់ដោះស្រាយ អរគុណច្រើនតែខ្ញុំមិនជឿថាកូនប្រុសខ្ញុំអាចធ្វើរឿងចឹងទេ ដូច្នេះទើបខ្ញុំប្រាប់លោកមុនគេលោកគួរតែមកសាកលវិទ្យាល័យដើម្បីមើលថាជាគេឬអត់ ល្អខ្ញុំនឹងទៅភ្លាម មុនឈានដល់ការសន្និដ្ឋានខ្ញុំថាកុំអានប្រាប់កូនប្រុសលោកយើងនឹងមិនដឹងថាគេនឹងប្រតិកម្មបែបណា ខ្ញុំយល់ហើយអើយម៉ោង3ហើយទើបញ៉ាំអីថ្ងៃត្រង់ប្រយ័ត្នឈឺកាពះទៅ គ្មានជំរើសទេឥឡូវកែងបានតែ 3-4 ម៉ោងមករំការងារក៏ខំធ្វើការសស្រាក់សស្រាំសង្ឃឹមថាឆាប់ចាប់ជនល្មើស ទេវតាមានភ្នែកមិនឲ្យមនុស្សអាក្រក់រួចខ្លួនទេកុំព្រួយបងគាំទ្រឯង ខ្ញុំដឹងបងធ្វើមីឲ្យខ្ញុំញ៉ាំបន្តិចទៀតត្រូវដឹកខ្ញុំទៅប៉ប៉លីស ត្រឹមប៉ុណ្ណឹងក៏អាចដឹងថាបងគាំទ្រខ្ញុំដែរ អូ បងកើតអី អើយមើលឯងចុះ ទៅបងនឹងអីហ្នឹងហេតុអីក៏ចំធំម្លេះ មកពីបងសយម្សិលមិញពេលនៅកង់ទីនបានជួបអ្នកដឹកជញ្ជូនម្នាក់ អ្នកដឹកជញ្ជូនអីជាប្រកធាត់ទេ មិនមែនគេដើរបុកបងទេគឺពេលនោះគេលើករបស់ស្អីទេពីបំពង់ធំដូចជាហៅថាស៊ូតរាវ អាសូតរាវសម្រាប់ប្រើក្នុងមន្ទីរពិសោធន៍ទេ ប្រហែលហើយឯងដឹងថាបំពង់នោះក៏ពោះប៉ុនមនុស្សហើយអាអ្នកដឹកអីវ៉ាន់នោះវិញពាក់ម៉ាស់គិតតែរុញរទេះពេលបុកបងហើយធ្វើដូចជាមិនដឹងអីអញ្ចឹង មិនតំណងសោះហើយអ្នកដឹកអាសូតរាវតម្រូវមាន2នាក់ ហេតុអីទៅ ខ្ញុំធ្លាប់ស៊ើបរឿងក្តីគ្រាប់បែកអាស៊ីតនិងធ្លាប់អានច្បាប់ដឹកជញ្ជូនក្រុមហ៊ុនហ្គាសតាមខ្ញុំដឹងរាល់សារធាតុគ្រោះថ្នាក់តម្រូវឲ្យមានមនុស្ស2នាក់ដឹកជញ្ជូនឬអាចនឹងច្រើនជាង2នាក់មិនអញម្នាក់ទេ អាយ៉ាកុំថត ឡាយអីទៅអ្នកណាក៏ធ្វើអញ្ចឹងដែរនេះឬវីដេអូកូនប្រុសខ្ញុំថតទុក មើលមួយនេះទៅ ខ្ញុំសុំមើលម្ដងទៀតគេមិនមែនជាកូនប្រុសខ្ញុំទេកូនប្រុសខ្ញុំមានប្រជុយដៃនៅខាងស្ដាំតែគេគ្មានទេ សំវលើកទូរស័ព្ទទៅ សុំទោសអាឡូស្រីមុតស្រួយ ខេងស្លីខ្ញុំខកទៅលោកច្រើនដងហើយលោកកំពុងតែបន្ទប់ពិសោធន៍ទេ មិនហើយមានរឿងអី ម្សិលមិញពេលព្រឹកមានគេជាអាសូតរាវទៅទេខ្ញុំថាមានរឿងមិនស្រួលហើយខេងស្លី ដឹកខ្លួនឡើង ខេងស្លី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  ស្រីមុតស្រួយនៅទីនេះ ខេងស្លីលោកក៏យ៉ាងម៉េចហើយ មិនអីទេលោកកូលោកមិនទេមិនអីទេ មិញនេះអរគុណនាងខ្ញុំអាចទៅបន្ទប់ទាន់ពេល ដុកទ័រឈីងប៉ាខ្ញុំយ៉ាងម៉េចទៅហើយមិនអីទេគ្រាន់តែភ័យតិចតួចអាចចូលទៅមើលគាត់បានណាលោកប៉ាយ៉ាងម៉េចទៅហើយគ្រាន់តែក្រេកជើងមិនអីទេ លោកកូមិនអីគឺល្អហើយប៉ូលីសយកចិត្តទុកដាក់លើរឿងនេះណា ខ្ញុំជឿថាជនសង្ស័យដាក់គ្រាប់បែកនៅក្នុងបំពង់អាស៊ីតរាវនៅពេលអ្នកទាំងពីរជួបគ្នាគេក៏បញ្ជាបំផ្ទុះបញ្ជាក់ថាគូដៅគេគឺ Kingsley ហើយនឹងលោក តែមិនក៏គេដឹងថាខ្ញុំទៅជួប Kingsley នៅបន្ទប់ពិសោធន៍ តាមពិតទៅខ្ញុំធ្លាក់ជួនតាក់ជួនចាប់ចម្រិតខ្ញុំនាំលោកឲ្យមានរឿង ជន់ចាប់ចម្រិតតែម៉ាក់លោកបានហេតុអីបានជាគេធ្វើបែបនេះដាក់លោកហើយហេតុអីគេចង់សម្លាប់ខ្ញុំ វាគួរតែតាក់ទងនឹងរឿងក្តីកាលប្រហែលខែមុន2-3ថ្ងៃមុនគេផ្ញើរបស់ម៉ាក់មកឲ្យខ្ញុំហើយខ្ញុំឃើញតម្រុយនៅលើរបស់នោះខ្ញុំក៏ចូលទៅប្រអប់សារឆ្លើយប្រមាណសំណួររួចក៏បានឃើញឃ្លីម គឺចង់ដាក់អន្ទះឯងជាពិសេសពី3សំណួរដំបូងគឺងាយស្រួលឆ្លើយតែចុងក្រោយពិបាកណាស់រហូតប្រើពេលកន្លះម៉ោងទើបអាចឆ្លើយបានច្បាស់ណាស់ថាគឺមិនចង់ឲ្យអ្នកដទៃមើលគឺធ្វើចឹងគឺសម្រាប់ឯង គេឲ្យខ្ញុំចូលមើលនឹងឃើញឃ្លីបខ្លាញ់ដឹងថាខ្ញុំនឹងហៅលោកទៅមើល
គេចង់សម្លាប់ពួកយើងក្នុងពេលតែមួយ ដំបងគឺផ្ញើអ៊ីមែលមកគំរាមពិធីកាត់ខ្សែបូលោកកូប៊ីនឹងស្លាប់រួចហើយណាមីងស្លាប់មនុស្សស្មានថាលើកនេះគេបង្កប់ក្របបែកចង់សម្លាប់ម្ដងទាំងពីរ តែខ្ញុំមិនដឹងសោះថាខ្ញុំមានសត្រូវនឹងអ្នកណាលើកមុនមានអ្នកដាក់ក្របបែកនៅក្នុងបន្ទប់វះកាត់ពួកលោកក៏ចាប់គេបានហើយក៏មានទោសត្រូវជាប់គុកដែរ ក្រោយមកមិនបានប្រមាណគេក៏បានចង់កូនសម្លាប់ខ្លួនមិនដឹងថារឿងក្តីនេះតែទងឬអត់ មិនកើតទេប៉ាប៉ូលីសចាប់គេមិនទាន់បានហុងកុងនៅតែមានគ្រោះថ្នាក់ប៉ាក៏គិតអញ្ចឹងដែរមកដាមគូដើម្បីសុវត្ថិភាពខ្ញុំចង់ចាក់ចេញពីហុងកុងសិន មានរឿងអីក្តារនេះសំណាងដែលនៅរស់ឯងឈ្នះហើយតែខ្ញុំមិនទាន់ចាញ់មុនលេងហ្គេមបន្តទៅចូលរបស់នៅម៉ានអានសាសិនតែទូនអាមី ចំណុចតូចក៏មិនអាចរំលងបានដែរអាចមានស្នាមរៀមដៃនឹងជើង ទុកចិត្តចោះខ្ញុំមើលគ្រប់កលុកកលៀតនឹង ជួយផងអ្នកមីងកុំភ័យផឹកទឹកតិចសិនទៅមួយប្រយ័ត្នឆ្លក់រកឃើញហើយជួយផងរកឃើញមនុស្សហើយណៃណាំចេះផឹកទឹកមួយណាមីងកុំភ័យខ្ញុំនាំចេញពីទីនេះអ្នកមីងកុំភ័យខ្ញុំនឹងនាំអ្នកមីងចេញពីទីនេះកុំបារម្ភអីមានសេវាហើយស្រីមុតស្រួច ឃើញស្លីស្រីមុតស្រួច ទៅរួចឬអត់ទៅរួចទេអ្នកមីងប្រយ័ត្ន ស្រីមុតស្រួច ណាម៉ាក់ ឃើញស្លីកូនប្រុសណាម៉ាក់ម៉ាក់ស្មានតែលេចបានជួបកូនទៀតហើយ អស់អីហើយណាម៉ាក់ ផងជឿហៅម្នាក់នោះគួរឲ្យខ្លាចណាស់គេគួរឲ្យខ្លាចណាស់កូនប្រុសឃើញស្លីកូនម៉ាក់ ទាំងសរសៃសក់សម្លៀកបំពាក់និងឈាមគេអាចបន្លំបានតែជាជាលិកាសរីរាង្គខាងក្នុងគេធ្វើយ៉ាងម៉េចបានទៅ 2-3 ខែមុនអ្នកស្រីនីយិកាបានកាត់ផ្នែកនេះក្រពះយើងជឿថាជាលិកាខាងក្នុងដែលរកឃើញនៅក្នុងថ្មរបស់ អញ្ចឹងមានតែ 2-3 ខែមុនគេទៅលួចវាពីមន្ទីរពេទ្យទុករៀបចំផែនការនេះ ពួកយើងទៅមើលហើយមានបុគ្គលិកម្នាក់ចូលធ្វើការ 2-3 ថ្ងៃក៏ឈប់គួរតែជាគេ គេដឹងថាគូប្រជែងគេគឺ Kingsley ឡោទាំងចិត្តនិងប្រាជ្ញាដើម្បីឲ្យប៉ះពាល់ដល់ការវិភាគ Kingsley គេរៀបចំអន្ទាក់ឲ្យគេថានៅមីងស្លាប់ឲ្យគេខូចចិត្តនឹងណា ខណៈពេលនេះខ្ញុំពិតជាប៉ះពាល់អារម្មណ៍ខ្លាំងនិងសម្រេចចិត្តខុស ហងជឿហៅជាបងប្អូននិងជាអ្នកដាក់ក្របបែកហងជឿពីង
ហងជើពេញដាក់គ្រាប់បែកនៅក្នុងបន្ទប់វាកាត់បរាជ័យដោយសារតែ Kingsley មានទោសជាប់គុកក្រាម៉ាក៏ចង់កោសម្លាប់ខ្លួនក្នុងគុកហើយជឿហើយគឺចង់សម្លាប់លោកពូកោទំនងជាចង់សងសឹកឲ្យប៉ាម៉ារបស់គេហើយក៏ចង់សម្លាប់ Kingsley សងសឹកឲ្យបងប្អូនរបស់គេគេលួចវីដេអូស្រាបស្រាលរបស់អ្នកប្រុសកូនហើយគំរាមយកលុយ10លានរួចប្រើលុយទាំងនោះដើម្បីរៀបផែនការជាបន្តដំបងគេទិញក្រុមហ៊ុន Asun រៀបចំគម្រោងការឆក់លោកពូឲ្យស្លាប់ហើយបន្តមកចាំចាត់ការ Kingsley ម្ដងទៀតចៃដន្យផែនការឆក់បរាជ័យទើបគេចាប់អ្នកស្រីនេជកាទប់ទល់នឹងសាស្ត្រាចារ្យ King រួចប្រើល្បិចទុកលេខសម្គាល់ FL 411ដើម្បីឲ្យសាស្ត្រាចារ្យចូលឲ្យសាស្ត្រាចារ្យ King ឃើញវីដេអូคล้ายៗដែលអ្នកប្រុសកោសម្លាប់មនុស្សហើយសាស្ត្រាចារ្យ King នឹងហៅលោកកោមកបន្ទប់ពិសោធន៍មើលព្រួយមួយបាញ់បានសត្វពីរអរគុណស្រីមុតស្រួយរំលឹកខ្ញុំមិនចឹងខ្ញុំផ្ទុះស្លាប់អន្ខានម្នាក់ហងជឿហៅនេះពូកែមែនខ្ញុំមានដំណឹងពីខាង Interpol អាចារ្យហងជឿពីននិងហងជឿហៅសុទ្ធតែបានទៅរៀននៅមហាវិទ្យាល័យ Melbourne លទ្ធផលសិក្សាហងជឿហៅប្រសើរជាងប្អូនប្រុសគេកាលនោះសាស្ត្រាចារ្យក៏គិតថាគេជាមនុស្សប្រកែកដែលកម្រដែរគេជាមនុស្សឆ្លាតមិនដឹងថាហេតុអីមិនទាន់បានមួយឆ្នាំក៏ឈប់រៀនម្យ៉ាងហងជឿហៅធ្លាប់មានចំនួនជាមួយអ្នកចិត្តខាងក្រោយមកមិនយល់ផ្ទះក្បែរនោះត្រូវភ្លើងឆេះប្រឆ្លួននឹងគេ Chester ពេញខ្លួនមកគ្រួសារសមាជិក7នាក់ថ្ងៃកាត់ហេតុមានតែអ្នកដែលឆ្លុះជាមួយគេដែលនៅផ្ទះអ្នកមិនដឹងអីគ្មានរបួសគំនុំត្រូវតែសងតែអ្នកមិនដឹងអីគ្មានរបួសដោយគេអត់សម្លាប់ម៉ាក់ខ្ញុំហងជឿហើយគឺជាមនុស្សចំណែកខុសគេគឺជាមនុស្សឯកោគ្មានសាច់ញាតិហើយម្យ៉ាងទៀតគេឆ្លាតក្នុងការប្រព្រឹត្តបទល្មើសពូកែរូបវិទ្យាគណិតវិទ្យានិងកុំព្យូទ័រជំនាញធ្វើអត្តសញ្ញាណនិងឯកសារคล้ายៗលោកកូននិងកូនប្រកាសចេញពីហុងកុងហើយដូច្នេះហងជឿហើយច្បាស់ជាផ្ដាល់លើ Kingsley ទុកចិត្តចុះយើងនឹងឲ្យមនុស្សតាមការពីឯងហងជឿហើយម្នាក់នេះចង់លេងហ្គេមណាពួកយើងនឹងកំដរគេលេង Yes sir ហើយយ៉ាមិនបាច់យកចេញមកទេយកទៅឲ្យបវីវិញទៅជាការយល់ច្រឡំទេដឹងពីមុនគឺជាការយល់ច្រឡំមែនខំតែគិតថានាងជាក្មេងល្អមានការអប់រំតែលើកនេះលេចកន្ទុយហើយនាងបិទទ្វារមិនឲ្យខ្ញុំចូលទៅក្នុងទើបខ្ញុំត្រូវគេចាប់ទៅបាននាងហួសហេតុពេកហើយមកពីគ្រោះថ្នាក់ពេកទេទើបនាងមិនអាចជួយកាលនោះបើនាងចង់បើកទ្វារបងច្បាស់ជាបានចាំទិដ្ឋភាពនោះមិនភ្លេចទេបើពិតមែននាងហួសហេតុពេកហើយជាកូនស្រីអ្នកមានអ្វីត្បិតថាតម្រើសតែមិនក៏ដល់ថ្នាក់អាត្មានិយមយ៉ាងនេះនាងអះអាងថាខ្លួនចូលចិត្តធ្វើសប្បុរសធម៌ជួយអ្នកដទៃតែពេលឃើញស្លាប់នឹងមុខបែរជាមិនជួយវិញជឿដែរថានាងជួយចិត្តជួយគេបងទៅសួររួចហើយនៅក្រុមហ៊ុនប៉ានាងអ្នកណាក៏ស្អប់នាងគ្រប់គ្នាដែរប៉ានាងទើបតែផ្ទេរនាងទៅឲ្យធ្វើសប្បុរសធម៌ប៉ុណ្ណោះតាមពិតនាងជាមនុស្សអញ្ចឹងមើលមិនដឹងសោះចេះឃើញស្លីមិនចូលចិត្តនាងមិនអញ្ចឹងគ្រួសារយើងលែងសំណាងហើយឈប់រំលឹកពីនាងទៀតទៅសង្ឃឹមថារឿងឆាប់ចប់នឹងអាលែងមានប៉ូលីសនៅច្រកចូលផ្ទះទៀតហើយកំឡុងពេលខ្ញុំត្រូវចាប់ខ្លួនខ្ញុំចេះតែគិតម្ដងហើយម្ដងទៀតម៉ាក់មានការអប់រំបែរជាមើលមិនដឹងមនុស្សល្អឬក៏អាក្រក់កូនឃើញស្លីបើកូនមានឱកាសម្ដងទៀតម៉ាក់ចង់ផ្ដាំឲ្យសំទោសទៅស្រីមុតស្រួចនិងផ្ដាំអរគុណដល់នាងផងអរគុណស្រីមុតស្រួយខ្ញុំពិតជាចង់អរគុណនាងដោយផ្ទាល់ណាស់តែត្រឹមពាក្យអរគុណមិនគ្រប់គ្រាន់ទេកំឡុងពេលនេះនាងបានជួយខ្ញុំច្រើនណាស់ខ្ញុំនៅចាំបានច្បាស់កាលពេលដែលខ្ញុំគិតថាម៉ាក់ខ្ញុំស្លាប់ខ្ញុំពិបាកចិត្តណាស់តែនាងលួងលោមខ្ញុំការគាំទ្រនាងសំខាន់ចំពោះខ្ញុំណាស់ខ្ញុំពិតជាអរគុណបើគ្មាននាងខ្ញុំប្រហែលជាត្រូវស្លាប់ក្នុងបន្ទប់ពិសោធន៍បាត់ទៅហើយអរគុណដែលជួយជីវិតខ្ញុំអរគុណដែលជួយម៉ាក់ខ្ញុំខ្ញុំធ្វើទៅតាមតួនាទីមិនបាច់អរគុណទេបណ្ឌិតមើលអហ្វីហើយគ្មានបញ្ហាទេឆាយឆេពេញអាគារហើយគ្មានអីគួរសង្ស័យទេខ្ញុំថាពី3ថ្ងៃនេះគេមិនហ៊ានធ្វើអីទេអាចថាមកពីប៉ូលីសតាមការពារគ្រួសារលោកជាប់ជានិច្ចដូច្នេះទើបគេមិនហ៊ានធ្វើសកម្មភាពគេជាមនុស្សមិនធម្មតាមិនបោះបង់ដោយងាយៗទេចូលមក
សុំទោសសុំរំខានសាស្ត្រាចារ្យបន្តិចបានទេ ពួកខ្ញុំទៅក្រៅហើយអញ្ចឹង អរគុណ សាស្ត្រាចារ្យមិញខាងសម្ភារៈពិសោធន៍ប្រាប់ថាបានផ្ញើតារាងដាក់តម្លៃមកហើយសង្ឃឹមថាលោកឆាប់យល់ព្រមគេនឹងឆាប់ដឹកទំនិញចូលមក មិនអីទេខ្ញុំមើលអ៊ីមែលសិនអរគុណ S ល្បែងគុំពាកនេះសប្បាយទេ លោកហាយចូលក្រុមហ៊ុនសម្ភារៈពិសោធន៍លោកបដូរអ៊ីមែលពីតារាងដាក់តម្លៃទៅជាល្បែងផ្គុំពាក មិនពិបាកទេអីទេលើកមុនខ្ញុំមកផ្ទុះបន្ទប់ពិសោធន៍លោកដូច្នេះលើកនេះខ្ញុំទិញសម្ភារៈថ្មីឲ្យលោកដើម្បីជាការសុំទោស បើដូច្នេះខ្ញុំត្រូវសុំទោសលោកហើយខ្ញុំរំខានផែនការលោកម្ដងហើយម្ដងទៀត មិនអីទេហើយណាស់ខ្ញុំបោកលោកបានលោកគិតថាម៉ាក់លោកស្លាប់ខ្ញុំចង់ឲ្យលោកយល់អារម្មណ៍បាត់បង់អ្នកជាទីស្រឡាញ់ លោកចង់បានអី ដល់ពេលរកអ្នកឈ្នះហើយដានេះលេងអីដែលឯងបកកែបំផុត ល្បែងផ្គុំពាកហេតុអីខ្ញុំត្រូវលេងជាមួយលោក ព្រោះលោកចង់ចាប់ខ្ញុំពេលអនឡាញលោកអាចរកឃើញ IG ខ្ញុំ លោកប្រយ័ត្នណាស់ខ្ញុំមិននឹងអាចតាមលោកបានទៅ សម្រាប់ថាលេងមិនលេង បើខ្ញុំឈ្នះលោកព្រមទទួលចាញ់ទេ យកឈ្នះខ្ញុំសិនទៅ គ្មានតម្រូវសម្រាប់ចំនួនលេខ4ទី តែទៀតដល់ហើយ អាឡូលោកច័ន្ទខាងសម្ភារៈពិសោធន៍ខលមកប្រាប់ថាការជួសជុលមិនទាន់រួចទេដូច្នេះមិនបាច់ទៅទីនោះទេឥឡូវខ្ញុំទៅផ្ទះហើយ ទទួលបានគាត់បើកទៅផ្ទះ លោកច័ន្ទហ្វ្រាំងឡានខ្ញុំខូចហើយជន់មិនស៊ីទេ ហ្វ្រាំងឡានមិនស៊ីទេ ខ្ញុំត្រូវការលោកជួយលោកវ៉ាងខ្ញុំហើយបើកមកមុខខ្ញុំជន់ហ្វ្រាំងយឺតបន្ថយល្បឿនសង្ឃឹមថាឡានលោកអាចទប់ល្បឿនឡានខ្ញុំបាន ទទួលបាន ប្រយ័ត្នផង ប្រយ័ត្នផង តាមការពិនិត្យបច្ច័យឡានមានគេជ្រៀតចូលប្រព័ន្ធកុំព្យូទ័រឡានសាស្ត្រាចារ្យ King ម្នាក់នេះធ្វើសកម្មភាពពេលសាស្ត្រាចារ្យយកឡានទៅឆែកកាលពី3ថ្ងៃមុន ស៊ូម្ចាស់ក្រាស់ហើយនៅថ្ងៃនោះគឺមានកម្មករថ្មីទំនងជាហងជើហៅគេប្រាប់ថាសញ្ញាណខ្លាំងខ្លាយ ខ្ញុំមានហេតុផលជឿថាអបតវៈហេតុម្សិលមិញអាចជាតម្រុយល្បែងផ្គុំពាក្យគេឲ្យខ្ញុំ Kingsley ពីនឹងត្រូវឡានបុកម្សិលមិញទុកថាជាគ្រោះថ្នាក់ចរាចរណ៍ អូអញ្ចឹង accident ខ្ញុំក៏គិតអញ្ចឹងដែរតែចម្លើយមិន8អក្សរម្យ៉ាងវាមិនស្រួលម្លឹងទី Country Time ក៏មានន័យអបតវៈហេតុដែរវាជាពាក្យបារាំង សុំជាអ្នកជំនាញផ្គុំពាក្យមែន គឺគេ អាចឆាតជាមួយខ្ញុំបានបញ្ជាក់ថាជើងនៅមិនទាន់បាក់ទេ
អរគុណដល់បារម្ភក៏អរគុណដល់ផ្ដល់តម្រុយឲ្យខ្ញុំមានចម្លើយសម្រាប់សัญลักษณ์អាត់ការ៉េហើយ មែនទេបើអញ្ចឹងយើងលេងគុណនឹង2ទៅខ្ញុំឲ្យតម្រុយលោកសម្រាប់2ប្រស្នាតម្រុយនៃប្រស្នាបន្ទាប់គឺប្រអប់ Pandora ប្រអប់ Pandora មែនទេ នៅក្នុងព្រៃនៃទៀនក្រិចពេលប្រអប់ Pandora បើកមហន្តរាយនឹងកើតមាន ក្រៅពីមហន្តរាយ disaster នៅមានពាក្យ catastrophe ត្រូវម៉ាច់ ចប់ហើយអញ្ចឹងបានន័យថានឹងមានគ្រោះបំផ្លិចបំផ្លាញ ខ្ញុំព្រមានលោកកុំធ្វើឲ្យឈួតឲ្យសោះ ជូនពរសំណាងល្អ ដើរមើលតាមស្រួលចុះអរគុណលោកច្រើនអញ្ជើញដើរមើលតាមស្រួល Philip លោកធាន សូមអបអរ អ្នកស្រី សូមអបអរ ធានអរគុណ សូមអបអរ ជូនពរការតាំងពិព័រណ៍ជោគជ័យ អញ្ជើញដើរមើលតាមស្រួលចុះ លោកហេងមានអ្នកចង់សួរពីតម្លៃគំនូរ អូខេ ក្រុមការងារខ្ញុំចូលពិនិត្យព័ត៌មានក្នុងកុំព្យូទ័រមេហើយមានតម្រុយអីខ្ញុំនឹងប្រាប់ភ្លាម សំទោសលោកគាត់មិនមែនមកខំលោកទេក៏ប៉ុន្តែគេដឹងពីពួកជើងទាំងអស់ហ្នឹងតែពួកជើងមិនដឹងគេសោះនៅដឹងកលកលៀតក្នុងវិចិត្រសាស្ត្រទៀតម្ ដងនេះគេប្រើល្បិចដាក់កញ្ចក់ឡែននៅក្នុងរូបសំណាកទឹកកកគេប្រើអំពូលភ្លើងរំលាយទឹកកកប្រើចំណាំងផ្លាត់ពន្លឺបង្កើតអគ្គិសនី សំណាងវាជាពេលថ្ងៃនៅមានមនុស្សច្រើននៅវិចិត្រសាស្ត្រមិនចង់ទេច្បាស់ជាមានពាក្យបំផ្លិចបំផ្លាញដោយពាក្យផ្គុំ លើកមុនគ្រោះថ្នាក់ចរាចរណ៍លើកនេះអគ្គិសនីទៅមុខទៀតមិនដឹងស្អីទេមិនអាចចាញ់បោកគេទៀតទេ ខ្ញុំចង់ឲ្យពួកលោកចាប់គេឆាប់បានគិនចេះទៅខ្ញុំចង់សុំជំនួយពីផ្នែកផ្សេងល្អដែរទេ គិនចេះទៅលោកប្រកាន់ទេបើខ្ញុំយកព័ត៌មានទៅសិក្សានៅសាកលវិទ្យាល័យខ្ញុំអាចប្រើកុំព្យូទ័រស្វែងរកតម្រុយបន្ថែម គ្មានបញ្ហាទេ អរគុណ ហេសុំទោស សុំទោស ចាស់ដល់ម្លេះ ខ្ញុំចាយអ៊ីមែលឲ្យនាងហើយតែខ្ញុំនៅចង់អរគុណនាងដោយផ្ទាល់ទៀត មិនបាច់គួរសមទេ ថាខ្ញុំវិញឆ្ងាយក៏បានតែខ្ញុំបើកបាយល្ងាចបានទេជាការអរគុណដែលជួយម៉ាក់ខ្ញុំ មិនមែនជារឿងធំអីទេបើជាប៉ូលីសក្រុមអ្នកដតីក៏ធ្វើដូចគ្នានេះដែរ នាងគិតថានាងធ្វើតាមទូនាទីតែចំពោះខ្ញុំជាការជួយធំធេងណាស់ ទស្សនភាពមិនទាន់ប្រសើរគ្រប់គ្នាធ្វើការទាំងយប់ថ្ងៃសូម្បីពេលញ៉ាំបាយឲ្យត្រង់មាត់ក៏គ្មានចាំចាប់គេបានសិនចាំនិយាយគ្នាទៀត ក៏បាន អញ្ចឹងខ្ញុំទៅធ្វើការសិនហើយ បាយបាយ សាស្ត្រាចារ្យ King លោកពិនិត្យមើលទិន្នន័យកុំព្យូទ័រពេញមួយថ្ងៃហើយណាញ៉ាំសាំងវិចយកកម្លាំងសិនទៅ អរគុណ អញ្ចឹងអររំខានទេខ្ញុំទៅក្រៅសិនហើយណា នឹងមានការរៀងផ្លូវនៅវិនជីនទូផ្លូវសាលីងនឹងបិទនៅថ្ងៃទី20ខែនេះរយៈពេល2ខែដោយសារផ្លូវសាលីងផ្លូវទៅទីបញ្ចុះសពត្រូវបិទដូច្នេះទីបញ្ចុះសពក៏ត្រូវបិទ2ខែដែរសូមមេត្តាជ្រាបជាដំណឹង សំណាងខាងសាធារណការដឹកជញ្ជូនព្រមជួយនុយមួយនេះហងជើហៅច្បាស់ជាស៊ី ពេលដឹងថាផ្លូវសាលីងបិទរយៈពេល2ខែ5ពេលថ្ងៃនេះគេច្បាស់ជាទៅគ្រប់ភ្នូបងប្អូនគេដែលកប់នៅទីនោះ យើងនឹងដាក់កម្លាំងព័ទ្ធជុំវិញទីបញ្ចុះសពចាំមើលគេអាចរត់តាបានទៀតត្រូវអរគុណសាស្ត្រាចារ្យដែលនឹកឃើញគំនិតនេះបញ្ឆោតគេឲ្យចេញមក ដំបូងខ្ញុំមិនដឹងទេខ្ញុំគ្រាន់តែបើកមើលឯកសារធម្មតាដែលមានរបាយការណ៍ក្រសួងត្រូវហែករួចខ្ញុំឃើញផ្នែកមណ្ឌលកែប្រែនិងសុវត្ថិភាពចំណីអាហារមិនដល់10នាទីផងត្រូវហែកពីម្នាក់ទៅម្នាក់ ហើយដឹងថាតើតងជាមួយនឹងហងជើហៅ កាលនោះខ្ញុំគិតថា
ពេលដែលមានអ្នកទោសស្លាប់ហើយគ្មានញាតិមកទទួលផ្នែកមណ្ឌលកែប្រែនឹងបញ្ជូនសពឲ្យតែគេចាត់ចែងក្រោយសពបូជារួចធាននឹងត្រូវកប់នៅដីបញ្ចុះសពសាលីងដីបញ្ចុះសពសាលីងបញ្ចុះសពគ្មានអត្តសញ្ញាណគ្មានសាច់ញាតិលើភ្នោគឺគ្មានឈ្មោះទេមានតែលេខប៉ុណ្ណោះក្រោយហងជឿហៅមកហុងកុងគេច្បាស់จะមកគោរពភ្នោបងប្អូនមិនខានតែគេមកហុងកុងយូរហើយគេក៏ស្រឡាញ់បងប្អូនខ្លាំងដែរគេគួរតែទៅលេងយូរហើយសពទុក3ថ្ងៃគ្មានអ្នកមកទទួលទើបអាចបូជាបាននឹងត្រូវការធ្វើស្លាកលេខភ្នោត្រូវការពីមួយចំនួនទើបអាចបញ្ចប់ធាតុហើយព័ត៌មានតែកុំព្យូទ័រដំណើរការទាំងមូលអាចប្រើពេលរយៈពេល3ខែហងជាហៅទើបតែដឹងស្លាកលេខភ្នោបងប្អូនខ្លួនឯងទេបញ្ជាក់ថាគឺមិនទាន់បានទៅលេងភ្នោទេបានន័យថាចាប់ពីស្អែកទៅកំឡុងពេល7ថ្ងៃហងជឿហៅច្បាស់ជាទៅដីបញ្ចុះសពសាលីងស្ដាប់ឲ្យច្បាស់តាំងពីដើមមកយើងត្រូវគេបោកច្រើនដងមកហើយនេះគឺជាការល្អណាស់សម្រាប់ពួកយើងហាមធ្លុះធ្លុយចដាច់ខាត់យល់ទេ Yes sir Yes sir PC កន្លែងនេះល្អណាស់ថ្ងៃអនាគតពេលចូលនិវត្តន៍អាចសាងសង់ផ្ទះនៅទីនេះបានសាងសង់ស្អីនៅនឹងនេះជាតំបន់ដាច់ស្រយាលគ្មានមនុស្សនៅទេមូសក៏មានច្រើនទៀតអូឯងនិយាយត្រូវចាំនាំប្រពន្ធឯងមកដើរលេងនឹងមកអ្នកកប់នៅទីនេះសុទ្ធតែគ្មានញាតិមិននឹងឯងមានមនុស្សមកដល់ទេមែនហើយស្ងាត់ជ្រាបអញ្ចឹងខ្លាចខ្មោចស្លាប់ហើយយើងកំពុងតែធ្វើប្រតិបត្តិការធ្វើត្បិតតែ2-3ថ្ងៃនេះគ្មានពេលតែថ្ងៃនេះគេអាចបង្ហាញខ្លួនកុំភ្លេចខ្លួនឲ្យសោះ Yes sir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  មានមនុស្សជាបរិសុទ្ធជនជាតិចិនអាយុខ្ទង់40ឆ្នាំពាក់មួកខៀវអាវប៉ូឡូពណ៌ខៀវនិងខោកាប៊យពណ៌ខៀវគេកំពុងដើរទៅទីបញ្ចុះសពគេដើរសម្ដៅទៅភ្នោហងជើងពីនសល់5ចំហៀនទៀត4ចំហៀន3ចំហៀន2ចំហៀនគេកំពុងឆាំមកភ្នោច្បាស់ជាហងជើងហៅស្រីស្រួយអាពីនព្រមខ្លួនចាប់គេជើងពីនមានគេឲ្យយកម្ហូបឆ្ងាញ់ផ្ញើឲ្យលោកគេសង្ឃឹមថាសងសឹករួចគេនឹងមកមើលលោកតើហើយប្រុសដែលលេចមុខនៅដីបញ្ចុះសពមានឈ្មោះថាយិនធានសៀងជាសង្ឃតៅមិនធ្លាប់មានប្រវត្តិទោសមិនគួរឲ្យសង្ស័យទេគេថាពី3ថ្ងៃមុនមានគេឲ្យលុយគាត់ 5,000 ឲ្យគាត់មកទីបញ្ចុះសពសាលីងសែនភ្នោដែលមានលេខ4409ហងជើហៅម្នាក់នេះអស្ចារ្យមែនដឹងផានការយើងគ្រប់យ៉ាងលើកនេះពួកយើងបរាជ័យហងជើហៅច្បាស់ជាធ្វើសកម្មភាពថាមន្ត្រីគេអាចត្រៀមខ្លួនឲ្យក៏មិនដឹងឆ្លាតមែនដឹងថាខ្ញុំទៅលេងប្អូនប្រុសតែពួកលោកបរាជ័យលើកនេះដល់វេនខ្ញុំម្ដងប្រាប់ខ្ញុំមកអ្វីជាតម្រុយប្រស្នាអត់គឺចង់ដឹងមែនទេខ្លាចហើយខ្ញុំគ្រាន់តែចង់ឆាប់ចាប់លោកឲ្យបានខ្ញុំទៅលេងភ្នោប្អូនប្រុសខ្ញុំមិនបានចាំមើលខ្ញុំទៅលេងភ្នោលោកម្ដងហើយយ៉ាមហូបបងឆ្ងាញ់ខ្លាំងឬមកពីឯងឃ្លានខ្លាំងខ្ញុំបញ្ញាប់ទៅជំនួសកន្លែងអាប៉ិនផឹកទឹកផងតិចអួលទៅឃើញទេញ៉ាំមួយក៏បខំអងហើយអីទេដល់នេះជ្រុះរបស់ហើយមិនមែនរបស់ខ្ញុំទេស្រីមុតស្រួចកាតអីស្លេកស្លាំងម្លេះនេះកាតអីហ្នឹងកុំ20ខ្ញុំណាស្រីមុតស្រួចនៅខ្លួនមានរឿងអីនៅខ្លួនមុតស្រួចមានរឿងអីទេមកដល់ក៏បែបហ្នឹង
ត្រូវការខ្ញុំជួយទៀត ឆាប់ហៅឡានពេទ្យមក ខាងក្រៅមានគ្រោះថ្នាក់ចរាចរណ៍ផ្លូវបាត់ហើយចេញទៅបានតែមិនអាចចូលបានទេ នាងត្រូវទ្រាំឲ្យបាននាងមិនអាចកើនអីទេទ្រាំឲ្យបាន ម៉ូតូនៅខាងមុខជាផ្លូវ មានការអីលោកប៉ូលីស ដឹងអត់ថាលោកមិនត្រូវបាត់ឆ្វេងទេ សុំទោសមិត្តខ្ញុំឈឺធ្ងន់ត្រូវប្រញាប់ទៅពេទ្យបើចង់ពិន័យខ្ញុំចាំនាំនាងដល់ពេទ្យសិន បានអញ្ចឹងខ្ញុំនាំលោកទៅ មិនក៏ម៉ូតូនោះចេញយឺតនេះ អធិស្ឋានសូមជាផ្លូវ ស្រីមុតស្រួយចាំមិនហើយ នៅខាងក្នុងនៅឡើយ ព្រឹកមិញធម្មតាសោះមិនទៅស្រាប់តែខ្ញុំអញ្ចឹងហេតុអី យ៉ាងណាជាគ្រួសារស៊ីសេលី ខ្ញុំជំនិតនាង ខ្ញុំជាថ្នាក់លើនាងនាងជឿពេលបំពេញភារកិច្ចឥឡូវចាំមិនហើយ នេះជាការពលអាហារពួកយើងបានលៀងកាពះឲ្យនាងហើយផុតគ្រោះថ្នាក់ហើយពេលនាងដឹងខ្លួនពួកលោកអាចចូលទៅមើលនាងបានណានាងបានញ៉ាំចូលសារធាតុគីមីម្យ៉ាងជាសារធាតុដែលគេប្រើនៅក្នុងថ្នាំកណ្ដុរសំណាងហើយដែលមានចំនួនតិចតួចនាងគួរតែមិនកាត់អីនោះទេណា អរគុណគ្រូប៉ែន នាងមិននឹងអាចញ៉ាំថ្នាំកណ្ដុរបានទៅ ច្បាស់ជាហងជឿហើយ គឺចង់ប្រើស្រីមុតស្រួយទប់ទល់នឹងឯងគ្រូថ្នាក់មុខសាកលវិទ្យាល័យក៏ទំនងជាស្នាដៃគេដែរ ប្រកាសជាអញ្ចឹងហើយមិញនេះពេលនៅតាមផ្លូវទៅមន្ទីរពេទ្យមានម៉ូតូមួយធ្វើរឹកពីចម្លែកឈប់ក្បែរឡានលោកសំណាងប៉ូលីសចរាចរណ៍ទៅទាន់ ខ្ញុំមិនឲ្យអ្នកក្បែរខ្លួនមានគ្រោះថ្នាក់ទៀតទេខ្ញុំត្រូវតែបញ្ចប់នេះ គេប្រយ័ត្នប្រយែងខ្លាំងណាស់គេចូលអនឡាញតាម server ក្រៅប្រទេសនិងឧស្សាហ៍បដូរ IP ថ្មីរហូតពិបាករកខ្លាំងណាស់ ពិតជាគ្មានវិធីមែនណា គឺមានវិធីនៅអឺរ៉ុបនិងអាមេរិកគេប្រើប្រឆាំងភាវរកម្ម សាស្ត្រាចារ្យលូចង់សហការជាមួយ ISP តាមដានការសន្ទនាខ្ញុំជាមួយគេក្រែងមានពាក្យពិសេសណាអាចរកទីតាំងគេឃើញ គេជាមនុស្សឆ្លាតបើយើងនឹកឃើញគេក៏អាចនឹកឃើញដែរ ខ្ញុំថាគេនៅតែប្រើពាក្យសាមញ្ញដោយដែលពួកយើងធ្លាប់ឆាតស្របពេលនេះដែរមនុស្សរាប់លានលើលោកសុទ្ធតែប្រើពាក្យនេះមិនអាចយកជាការបានទេ 直到開始想喜歡我，直到終於不喜歡我，直到碰上一個逃避一個，最不想躲不過，直到開始找不到我，直到終於不想找我，直到你擦身過，才認得。